មិនជាប់បានហើយ71អឺទៅទៅបានបញ្ញាបត្រថ្ងៃនេះណារៀនរៀននៅសាលាណាសនុរាជភ្នំពេញឬបងឆ្នាំងឬបាត់ដបងបងឆ្នាំងបងឆ្នាំងបបសบายចិត្តមិនដែរខ្ញុំនិយាយពួកឯងតែតែនៅបញ្ហាណាបញ្ហាត្រង់ថាខ្ញុំកាលាជាមនុស្សអឺអូនជិះទូកតាមនេះអត់មានកូនចៃបងហើយខ្ញុំកាលាអឺនឹកឃើញថាបងយើងអស់សុយយ៉ាងបាញ់ណាបាទសុយបាញ់ណាបាទបាញ់បាត់ឯបានកំតាំងកម្លាំងធម្មជាតិអត់មានអ្នកអត់ពធំបងតាមកម្លាំងប្រឹងប្រែងខ្លួនឯងតស៊ូខ្លួនឯងគណៈរៀននៅវិទ្យាល័យឯកជនគណៈហូបត្រី12ថ្ងៃអូគណៈបើកគណៈហូបបលបាទតាមផ្លូវនឹងតាមសាមកអបច្ចុប្បន្នគេដូចថាអ្នកដែលទទួលគាំទ្រខ្ញុំគណៈមានតែព្រះសង្ឃបាទព្រះសង្ឃហើយនៅសាធារណិសັດសັດតែបាទបាទដល់ថ្ងៃទៅនៅក្នុងវត្តដែរទេឬក៏គណៈទៅត្រឡប់ទៅខាត់ជំរាបខាត់ជំរាបសាទរបាទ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 អរស្នេហាបរិឆានរកបាទឈ្មោះឯងតែខ្ញុំនិយាយឈ្មោះឯងដែរខ្ញុំកណាឈ្មោះអៀសុខាអៀសុខា71ឆ្នាំហើយណាបាទបានទទួលសញ្ញាបត្របញ្ញាបត្រណាតស៊ូតស៊ូណាស់បាទតស៊ូជាសាយញ៉ាដល់កូនចៅខ្មែរយើងដូចថាតេតោការសិក្សាណាបើតេតោការសិក្សាបងមានរៀងដល់អឺគាត់អស់សាស្ត្របើកូនចៅខ្មែរយើងដែលមានភេទជាស្ត្រីបើសូមទទួលនៅសមភាពពីខាយេនដឺបើយ៉ាងដែរបើការសិក្សាបើបើការសិក្សាខ្ញុំខ្ញុំអឺតែខ្ញុំកណាខំតស៊ូរៀនសូត្រនេះគឺដើម្បីអឺត្រួតត្រងពុទ្ធសាសនាបងណាបងរៀនតាមពីហើយនឹងឆន្ទៈបន្តមិនមែនមានអ្នកណាបង្ខំទេខ្ញុំកណាមានកូនប្រុសមួយ33ស្លាប់អូអូហើយខ្ញុំកណាបែកពីគ្រួសារតាំងពីកូននឹង11ខែកាលយុវ23អូដល់ឆ្នាំ2006កូនកណាស្លាប់ខ្ញុំកណាមើលមិនជាទេចំណុចនោះអូចៅខ្ញុំកណាទៅធ្វើសមាធិផងទៅតែស្ងាត់ទៀតអូខ្ញុំកណាវិធីសាស្ត្រខ្លួនឯងដល់ខ្ញុំកណាចូលទៅខំសិក្សាខំសិក្សាពុទ្ធកម្មទៅនោះអូសិក្សាជាមួយព្រះសង្ឃរយៈពេល3ឆ្នាំបាទខ្ញុំកណាហាក់ដូចជាមានចិត្តស្ងប់ហាក់ដូចជាខ្ញុំកណាដូចជាស្នូលនោះបាទចំណែកព្រះសង្ឃដូចជាម្សៅរបស់ខ្ញុំកណាសូមបាទសាទរដែរដោយសារខ្ញុំកណារកវិធីសាស្ត្រឃើញផ្ទាល់ដល់ខ្លួនឯងអើបាទក្រោយមកខ្ញុំកណាបានប្រឡងចូលវិទ្យាល័យរាជបូរបាទមករៀនតាំងពីបឋមមកម្ល៉េះហ៎អូបឋមមកដល់វិទ្យាល័យអូមានតែនេះឯកសារគ្រប់គ្រាន់ទៅបោះស្ការគ្រឿងអីប្រហែល3ឆ្នាំបាទជាឡាយ6ឆ្នាំបាទខ្ញុំកណាថាខ្ញុំកណាវ័យចាស់ហើយខ្ញុំកណាចង់ថាពេលកណាចប់ហ្នឹងខ្ញុំកណាទៅនឹងធ្វើឲ្យស្ថាប័នអារម្មណ៍វិញបាទអញ្ចឹងខ្ញុំកណាធ្វើដំណើរទៅគាត់ទៅគាត់គាត់ទៅគាត់បានដំងនឹងទៅរួសភាពកណារបស់ចិត្តចិត្តអត់បានទេអត់បានកណាសុំទៅលោកនៅក្នុងវត្តទេកណាក៏ស្រ័យខ្លួនឯងបាទអញ្ចឹងទៅពេលគុំកណាខ្ញុំស្លាប់ទៅមានគេឲ្យអាចារ្យវិចារមួយតង់មួយហើយខ្ញុំសូមអនុញ្ញាតនៅវត្តទួលតឯងបាននៅហើយតែសូមអនុញ្ញាតជីកតង់នោះបាត់ឲ្យជីកថាវិន័យទៅអញ្ចឹងខ្ញុំកណាត្រឡប់មកវិញខ្ញុំកណាឈឺណាឈឺចង់រៀនហើយតើមាន
សមណានិសិតសមណាសិតជាមួយខ្ញុំគណៈនោះឲ្យយកបាល់អឺយកបាល់ទៅណាវិញគណៈមកនៅស្គាល់ជាតិឡាសេទូរៀនបងច្រាំងមកអំពេញហ៎គណៈអូតែខ្ញុំគណៈគិតថានៅស្គាល់ជាតិឡៃដល់ពេញពេញថ្ងៃពេកខ្ញុំអីតែស្រុកក្រីក៏ទៅណាយបាទលឹកបាសលឹកអីអត់មានបែអត់មានអីបែអញ្ចឹងខ្ញុំគណៈជឿខ្លួនឯងអើខ្ញុំគណៈជឿអ្នកអឺមានសិលក្ខណៈនៅខេត្តកំចាមបងចាសិទ្ធិបាទសិទ្ធិសុខាសិទ្ធិបាទគេឲ្យយកបាល់ខ្ញុំគណៈថាឲ្យទៅរៀននៅកំចាមបាទតែដល់ខ្ញុំគណៈគិតថាអាចងាយទៅល្អជាងយ៉ាឆ្ងាយទៅកណ្ដាលនឹងជ្រើសរើសជាកណ្ដាលបាទឬជាកណ្ដាលក្នុងកណ្ដាលដាក់ពាក្យប្រឡងនៅស្គាល់ជាឡៃសៃអនុរាជក្នុងឆ្នាំឆ្នាំដល់ពេលក្នុងកណ្ដាលចាប់ទៅព្រះអង្គព្រះអង្គមីគុណនោះបានឲ្យខ្ញុំកណ្ដាលទៅធ្វើមង្គលក្នុងបាសបត្តិជានៅសៀមរាបចាប់ខ្ញុំកណ្ដាលទៅសបត្តិជានេះលោកបានជួយដោះស្រាយខ្ញុំកណ្ដាលឲ្យមានតូបនៅអើបាទហើយមានប្រសងដែលនៅក្នុងវត្តនោះស្គាល់កណ្ដាលជួយធំតិចមួយដែរអញ្ចឹងខ្ញុំកណ្ដាលអត់មានអ្នកណាជួយផងកណ្ដាលការប្រឹងប្រែងតស៊ូខ្លួនឯងទាំងអស់ហ្មងអស់តែធំជាតិខ្ញុំកណ្ដាលមានអារម្មណ៍មកគិតថាបើសិនជាពេលមានជួយជួយក្នុងកណ្ដាលខ្ញុំកណ្ដាលប្រៀបទៅបានជាគន់សាយដែលព្រៀបទៅទឹកកន្សើមបាទពេលណាដែលអាប់ខ្ញុំកណ្ដាលគួរស្វត្តពោះមែនបាទកណ្ដាលតស៊ូនឹងតស៊ូតស៊ូបានរៀបបានប៉ុណ្ណឹងហើយណាបានបានបានយ៉ាងបានកណ្ដាលតស៊ូបានមិនទេមែនហើយអ្នកជួយឧបត្ថម្ភកណ្ដាលអស់ហើយគឺ10ម៉ឺនហើយ5ម៉ឺនបាទជួយឧបត្ថម្ភឲ្យបាទខ្ញុំគណៈបានស្វាយខ្លួននៅសមាគមជួយជិះទៅ1990បាទអើបាទហើយជាប់ជាគណៈកម្មការសមាគមជួយជិះហ្នឹងបាយណាស់មួយឆ្នាំដល់2006ដល់ខ្ញុំមានគណៈស្លាមហើយបានគណៈហើយថាជួយស្ត្រេសទៅចិត្តណាបាទខ្ញុំគណៈជ្រើសរើសរកវិធីសាស្ត្រខ្លួនឯងបាទចាំខ្ញុំគណៈជួយធ្វើសមាធិផងគណៈជួយទៅមើលគេរៀនបាទរៀននៅបឋមហ្នឹងខ្ញុំគណៈពីខែអញ្ចឹងគ្រូឲ្យធ្វើកំហាទៅវាឈរកន្លែងនោះហើយខ្ញុំណាទៅវិញ15នាក់ជិះឆាច់មកវិញអស់នៅខាងណាឯងខ្ញុំគណាចាប់ដើមធ្វើវាឈរកន្លែងបាន7លឹកដល់អញ្ចឹងខ្ញុំគណាថាត្រឹមថ្ងៃណាខ្ញុំគណាអាចរៀនបានហើយអញ្ចឹងគូគណៈជួយរៀនជាប់ទៅជាប់រហូតថាអញ្ចឹងរយៈពេល13ឆ្នាំឯង13ឆ្នាំហើយជាថ្ងៃជោគជ័យរបស់បាទសាធុជូនពរខ្ញុំនិយាយណាហើយជាសារសម្រាប់កូនចៅពេកពេកទៀតឲ្យបានរៀនបានពូកែរៀនបានចប់ដោយខ្ញុំនិយាយតែបងណាបងបងបងអរគុណណាស់បងច្រើនបងបីថាគេមិនដឹងខ្ញុំគណាបងខ្ញុំគណាមានមានសុខាបាទក៏ដែរជាជាថាខ្ញុំគណាបានធ្វើនៅក្នុងសង្គមបាទសាធុគំរូនៃសង្គមត្រូវហើយត្រូវហើយបងត្រូវបងសាធុសាធុអរគុណណាស់ខ្ញុំនិយាយសាធុសាធុ